នៅចំពោះមុខគណៈកម្មការសភាអាមេរិកកាលពីថ្ងៃអង្គារម្សិលមិញរដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកលោក James Mattis បានថ្លែងគាំទ្រទាំងស្រុងរាល់កិច្ចខិតខំប្រឹងប្រែងរបស់លោក Tillerson រដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកនៅក្នុងការប៉ុនប៉ងស្វែងរកដំណោះស្រាយនៅក្នុងវិបត្តិការទូតជាមួយកូរ៉េខាងជើងរដ្ឋមន្ត្រីការបរទេសអាមេរិកបានថ្លែងបន្ថែមទៀតថាស្របគ្នានេះកងទ័ពអាមេរិកក៏ផ្ដោតផងដែរទៅលើកិច្ចខិតខំប្រឹងប្រែងរបស់ខ្លួននៅក្នុងការការពារជាតិអាមេរិកក៏ព្រមទាំងការពារដល់បណ្ដាប្រទេសដែលជាសម្ព័ន្ធមិត្តរបស់អាមេរិកយ៉ាងណាមិញការថ្លែងគាំទ្រយ៉ាងចំហរបស់រដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកចំពោះប្រមុខការទូតអាមេរិកនៅលើដំណោះស្រាយវិបត្តិកូរ៉េខាងជើងនេះបានលន់សូហាក់ដូចជាលោកបាននិយាយផ្ទុយស្រឡះពីលោក Donald Trump ទៅវិញដែលអះអាងថាកិច្ចប្រឹងប្រែងការទូតរបស់លោក Tillerson នៅក្នុងវិបត្តិកូរ៉េខាងជើងនេះជារឿងខាតពេលឥតប្រយោជន៍ដោយហេតុថាតាមសារ Twitter របស់លោកប្រធានាធិបតី Trump មួយចំនួនកាលពីថ្ងៃអាទិត្យមុនលោក Trump បានធ្វើការសរសេរបន្ទោសយ៉ាងខ្លាំងៗទៅលើលោក Tillerson ថាប្រមុខការទូតអាមេរិកបានចំណាយពេលវេលាឲ្យខាត់អត់ប្រយោជន៍នៅក្នុងការស្វែងរកកិច្ចចរចាជាមួយប្រមុខដឹកនាំកូរ៉េខាងជើងគឹមចុងអ៊ុនមិនតែប៉ុណ្ណោះលោក Trump សរសេរបែបចំអកលក់លើយដោយដាក់ងារឲ្យប្រមុខដឹកនាំកូរ៉េខាងជើងថាជាបុរសក្របបែកល្អិតល្អោច Liberty Rocket Man ក្នុងសំណួរតាក់ទងនឹងបញ្ហាខាងលើនេះរដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកបានថ្លែងធានាដែរថានៅក្នុងរង្វង់រដ្ឋបាលអាមេរិកពុំមានការខ្វែងគំនិតគ្នាអ្វីច្រើនទេដោយតែអ្នកខ្លះបានគិតឃើញនោះលើពីនេះលោក Mattis បានថ្លែងបញ្ជាក់ប្រាប់ទៀតថាសេចក្តីណែនាំរបស់លោកប្រធានាធិបតី Trump គឺជាក់ច្បាស់ណាស់ថាពួកយើងត្រូវតែបន្តការខិតខំប្រឹងប្រែងការទូតទៅមុខទៀតរួមជាមួយនឹងគំនិតប្រួយផ្ដើមផ្សេងៗដែលដឹកនាំដោយប្រទេសចិនក៏ព្រមទាំងបង្កើនការដាក់ទណ្ឌកម្មនានានិងទណ្ឌកម្មសេដ្ឋកិច្ចទៀតផងដែលមានគោលដៅរក្សាកិច្ចការទាំងអស់នេះនៅក្នុងក្របខ័ណ្ឌការទូតនេះជាស្រីថ្លែងរបស់រដ្ឋមន្ត្រីការបរទេសអាមេរិក